ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណYou're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chú a zì sè rây. Nǐ chi càm bì tiệp xáy rô bọc vệt chú a zì sè rây chia phía xa Khmer. Vệt chú a zì sè rây xôm sva cùm lục nền yên tàng ốc pi rọt thê ni Washington nây giá rọt Amrit.បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកអ្នកកញ្ញាទាំងអស់ជាទីមេត្រីបាទជាដំបូងនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានពិស្ដាដល់មានមេត្តាដូចតទៅកាលឡើងនៅថ្ងៃទី5ខែកញ្ញាខាងមុខប្រសង់នងការសង្គមស៊ីវិលបើកកិច្ចប្រជុំនៅទីក្រុងប៉ារីសប្រកាសមិនទទួលស្គាល់របបថ្មីរបស់លោកហ៊ុនសែនគណៈបក្សសង្គ្រោះជាតិអំពាវនាវឲ្យប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសក៏ប្រជុំជាបន្ទាន់ស្ដីពីការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមន្ត្រីបក្សប្រឆាំងច្រានចោលកោះចោបផាកពីនៃសមាជិកបក្សរបស់ខ្លួនចំនួន5នាក់តាក់ទងនៅយុទ្ធនាការអំរាមដៃស្អាតរួមនឹងព័ត៌មានផ្សេងផ្សេងទៀតបាទលោកនាយកទីមត្រីជាបន្តទៅនេះខ្ញុំបាទទីនសាករិយាសូមជូនព័ត៌មានពិស្ដានៃវិភាគមើលឃើញថាការប្រកាសប្រញាប់ប្រញាល់បង្កើតរដ្ឋាភិបាលថ្មីក្នុងស្ថានភាពដ៏ចម្រុងចម្រាស់បែបនេះគឺជាការឆ្លៀតឱកាសរបស់លោកហ៊ុនសែនដើម្បីបង្វែងដានឲ្យមជ្ឈដ្ឋានជាតិអន្តរជាតិចាប់អារម្មណ៍ពីរឿងរបបថ្មីដែលនឹងឈប់ជជែកឬរិះគន់ពីការបោះឆ្នោតខ្លាំងខ្លាយក៏ប៉ុន្តែទង្វើនេះនឹងផ្ដល់ផលប៉ះពាល់ដ៏ធំធេងដល់ប្រទេសកម្ពុជាទៅវិញទេការលើកឡើងនេះបន្ទាប់ពីលោកហ៊ុនសែនប្រកាសថាលោកបានស្នើសុំព្រះមហាក្សត្រកែប្រែកាលបរិច្ឆេទដើម្បីបង្កើតរបបថ្មីនៅដើមខែកញ្ញានេះវិញបាទលោកវ៉ែនសមិទ្ធរាយការណ៍ព័ត៌មាននេះសមាជិកក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់លើកឡើងថាការបដូរពេលវេលានិងកាន់តែប្រញាប់បង្កើតរដ្ឋាភិបាលថ្មីនេះប្រហែលជាលោកហ៊ុនសែនអាចដឹងអំពីស្ថានភាពមួយចំនួនដែលខ្លួននឹងជួបប្រទះដោយសារតែការបោះឆ្នោតកន្លងទៅនេះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតคล้ายๆម្យ៉ាងវិញទៀតកញ្ញាបន្ថែមថាមូលហេតុនៃការពន្លឿនបង្កើតរដ្ឋាភិបាលថ្មីនេះអាចដោយសារលោកហ៊ុនសែនមានចេតនាបង្វែរសាច់រឿងឲ្យមជ្ឈដ្ឋានទូតទៅឈប់ចាប់អារម្មណ៍អំពីការបោះឆ្នោតคล้ายๆហើយចាប់អារម្មណ៍ពីការរៀបចំរដ្ឋាភិបាលថ្មីដែលមានន័យថាសហគមន៍ជាតិនិងអន្តរជាតិនឹងអាចធ្វើសម្បទានឬទទួលស្គាល់ការបោះឆ្នោតនៅចំណុចណាមួយចរិតនយោបាយរបៀបនៃការបង្កើតឆាប់រហ័សហ្នឹងខ្ញុំជឿឲ្យទៅទៅលោកហ៊ុនសែនគាត់ចង់ធ្វើអីឲ្យមានលឿនគាត់ថាបើសិនជាគាត់អាចទុកពេលមិនចង់បង្កើតឆាប់បានមានថាសង្គមអន្តរជាតិនិងប្រជាពលរដ្ឋនៅក្នុងស្រុកសង្គមជាដើមហ្នឹងគាត់អាចចាប់អារម្មណ៍តែទៅលើការបោះឆ្នោតតែបើសិនជាគាត់បង្កើតឆាប់បានគាត់អាចប្រជាពលរដ្ឋអាចទៅមើលថាតើការបង្កើតឆាប់បានហ្នឹងមានការរឿយៗគណៈរដ្ឋស្រីដែរអត់ទេគាត់មានបញ្ហាអីបាក់ឡាខ្ញុំគិតថាអាចដែរគឺការផ្លាស់បង្វែររឿងដើម្បីកុំឲ្យមានការចាប់អារម្មណ៍ច្រើនឲ្យគឺទៅចាប់អារម្មណ៍អំពីនីតិវិធីដំណើរការហើយនឹងសមត្ថភាពនៃការបង្កើតរដ្ឋាភិបាលថ្មីទោះជាយ៉ាងណាក្តីអ្នកវិភាគវ័យក្មេងរូបនេះយល់ថានៅពេលគណៈបកគ្រប់គ្រងប្រទេសបានសម្រេចចិត្តបង្កើតរដ្ឋសភានិងរដ្ឋាភិបាលថ្មីដោយមិនខ្វល់ទៅនឹងការរិះគន់អំពីភាពស្របច្បាប់ឬមិនដោះស្រាយបញ្ហាភាពមិនប្រក្រតីនៃការបោះឆ្នោតនោះនឹងនាំឲ្យប្រទេសផ្ដល់ជំនួយនិងស្ថាប័នផ្ដល់ជំនួយធំធំដែលគោរពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនឹងអាចផ្ជួជំនួយនិងកម្ចីមួយចំនួនរួមទាំងការដាក់ទណ្ឌកម្មធ្ងន់ធ្ងរជាច្រើនទៀតសម្រាប់ប្រទេសកម្ពុជាអង្គការដែលប៉ះពាល់អំពីឆ្នាំបោះឆ្នោតនេះគឺវាឈុំផ្សេងតែសម្រាប់ប្រទេសកម្ពុជាយើងជាពិសេសគឺវិស័យសេដ្ឋកិច្ចហើយយើងអាចគំឈិនបានដែរអញ្ចឹងខ្ញុំយល់ថាអាបញ្ហាគុំហ្នឹងហើយដែលរដ្ឋាភិបាលមិនអាចបង្វែរចំណាប់អារម្មណ៍ពលរដ្ឋបានទេពីព្រោះបញ្ហាសេដ្ឋកិច្ចគឺជាឆ្នាំបាយរបស់ពលរដ្ឋហើយយើងឃើញថាពលរដ្ឋក៏មានការជជែកអំពីការបោះឆ្នោតដែរបើសិនជាការបោះឆ្នោតវាជាទំហំវាមានផលប៉ះពាល់ទៅមិនស្ូវមានអ្នកណាដឹងឮទេអាហ្នឹងអាចទៅរឿងទេបើគាត់អាចបវាយរឿងប៉ុន្តែលើនេះស្ថានភាពនេះប្រទេសកម្ពុជាគឺជួបនៅស្ថានភាពខុសគ្នាបើសិនជារដ្ឋបាលនៅតែរឹងបន្តឹង
អន្តរជាតិក៏ដូចជាប្រទេសដែលជាដៃគូងំផ្សេងសំខាន់ក៏គាត់ទទួលមាននៅយន្តការក្នុងការឆ្លើយតបអំពីការរៀបចំរដ្ឋាភិបាលហើយការលើកឡើងនេះបន្ទាប់ពីលោកហ៊ុនសែនបានថ្លែងក្នុងពិធីជួបជាមួយគណៈកម្មការនៅខេត្តកំពង់ស្ពឺថាលោកបានចូលគាល់ព្រះមហាក្សត្ររួចហើយនិងបានស្នើព្រះរាជទានពីព្រះអង្គសូមកែប្រែកាលបរិច្ឆេទនៃការប្រជុំរដ្ឋសភានិងបង្កើតរដ្ឋាភិបាលថ្មីនៅថ្ងៃទី5និងទី6ខែកញ្ញាឆ្នាំ2018នេះលោកហ៊ុនសែនមិនបានបញ្ជាក់អំពីហេតុផលនៃការកែប្រែពេលវេលានោះទេប៉ុន្តែលោកធ្លាប់លើកឡើងថាដើម្បីកុំឲ្យយប់យូរសុបិនច្រើននិងលោកចង់ឲ្យមានការចូលរួមប្រជុំអង្គការសហប្រជាជាតិខាងមុខបន្ទាប់ពីការពិគ្រោះយោបល់ជាមួយនឹងប្រធានក្រុមប្រឹក្សាធម្មនុញ្ញនិងប្រធានគណៈកម្មការជាតិរៀបចំការបោះឆ្នោតក៏ទៅស្នើសុំព្រះមហាក្សត្រដើម្បីផ្លាស់ប្ដូរនៅការបរិច្ឆេទនេះដែលសូមបញ្ជាក់ដូចតទៅដើម្បីឲ្យសាធារណមតិក៏ដូចជាប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតបានដឹងគឺការផ្លាស់ប្ដូរនេះថ្ងៃពុធទី5ខែកញ្ញានៅពេលព្រឹកសភានឹងកោះប្រជុំក្រោមព្រះរាជាធិបតីភាពរបស់ព្រះមហាក្សត្រល្ងាចថ្ងៃទី5ខែកញ្ញាសភានឹងចូលស្បត់កាន់តំណែងថ្ងៃពហុទី6ខែកញ្ញាពេលព្រឹកនឹងបង្កើតឡើងនៅក្បាលម៉ាស៊ីនរបស់រដ្ឋាភិបាលក៏ដូចជាបង្កើតនៅរាជរដ្ឋាភិបាលថ្មីដល់ល្ងាចថ្ងៃទី6ខែកញ្ញាគឺរាជរដ្ឋាភិបាលនឹងស្បត់ចូលកាន់តំណែងដល់ទៅព្រឹកថ្ងៃទី7គឺត្រូវនៅថ្ងៃសុខគឺគណៈរដ្ឋមន្ត្រីនឹងប្រជុំលើកដំបូងរបស់ខ្លួននេះជាប្រកាសនៃទិនជាក់លាក់កោជបនឹងប្រកាសលទ្ធផលឆ្នោតផ្លូវការនៅថ្ងៃទី15សីហាតាមការវិភាគនិងគណនីលទ្ធផលបឋមនេះគឺមានតែគណៈបកកណ្ដាលអំណាចមួយគត់ដែលបានអាសនៈក្នុងរដ្ឋសភាទាំង125គណៈបក19ទៀតទំនងជាមិនបានអាសនៈឡើយអ្នកវិភាគឯករាជ្យនឹងជាអតីតទីប្រឹក្សារបស់អនុប្រធានទី1រដ្ឋសភាលោកបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថាអ្វីដែលលោកហ៊ុនសែនចង់បាននិងចង់ធ្វើនោះគឺនឹងកើតមានជាប្រកបទោះបីជាមានការរិះគន់ថាខុសច្បាប់ឬក៏ប៉ះពាល់ដល់ប្រទេសជាតិក្តីព្រោះថាតាមទម្លាប់កន្លងមកការរិះគន់និងការផ្ដល់មតិពីខាងក្រៅមិនមានឥទ្ធិពលដល់ការគិតរបស់លោកហ៊ុនសែននោះទេចំពោះការបង្កើតរដ្ឋាភិបាលថ្មីនេះលោកបណ្ឌិតឡៅម៉ុងហៃយល់ថាមិនស្របតាមរដ្ឋធម្មនុញ្ញនោះទេប៉ុន្តែក្នុងកាលៈទេសៈនេះទោះបីជានិយាយអំពីច្បាប់ក៏គ្មាននៃអ្វីឡើយព្រោះស្ថាប័នពិនិត្យនិងអនុវត្តច្បាប់នៅតែបកស្រាយការពារថាជារឿងស្របច្បាប់ដដែលស្អីក៏ដោយដែលរដ្ឋាភិបាលធ្វើទៅគឺនិយាយពីធម្មនុញ្ញភាពនិងស្របច្បាប់អីតុលាការគឺអាចតែងតែគ្រប់គ្រងរដ្ឋាភិបាលរហូតក្រុមប្រឹក្សាធម្មនុញ្ញក៏គ្រប់គ្រងរដ្ឋាភិបាលរហូតអត់ដូចប្រព័ន្ធនឹងប្រព័ន្ធនឹងគឺអ្វីដែលសម្ដេចនាយកធ្វើនឹងគឺត្រឹមទៅអស់បាទចា៎យើងខ្វល់ខ្វាយថាគេយើងខ្លាចអធិដាក់សន្តិកម្មបាទចា៎មិនដែលជុំតាមមើលសម្ដេចហ៊ុនសែនដែលជាប់ប្រកាសអញ្ចឹងចា៎ក៏ជំនួយឲ្យគេទៅទៀតដែលដាក់សន្តិកម្មដែរណាបាទដូចគាត់អត់ខ្វល់ខ្វាយដូចយើងទេបាទទន្ទឹមនឹងគ្នានេះលោកបណ្ឌិតឡៅម៉ុងហៃបន្ថែមថាការបង្កើតរដ្ឋាភិបាលនេះព្រោះលោកហ៊ុនសែនចង់ឲ្យសម្លេងឆ្នោតដែលលោកអះអាងថាមានអ្នកគ្រប់គ្រងលើសលប់នោះទៅជារូបភាពនិងសកម្មភាពពិតនឹងចង់បង្ហាញពិភពលោកថាលោកនៅតែជានាយករដ្ឋមន្ត្រីនិងជាបុរសខ្លាំងជាងពេលណាទាំងអស់អ្នកវិភាគយល់ថាប្រសិនបើលោកហ៊ុនសែននៅតែរឹងទទឹងបង្កើតរដ្ឋាភិបាលថ្មីដោយគ្មានការដោះស្រាយដោយសមស្របនោះទេគឺមិនមែនតែគណៈបកប្រជាជនកម្ពុជាឬគណៈបកប្រឆាំងជាអ្នកចាញ់នោះទេគឺជាតិខ្មែរទាំងមូលជាអ្នកចាញ់ព្រោះថាទំហំនៃផលប៉ះពាល់ដែលនឹងកើតឡើងអាចមានទំហំធំធេងដែលលោកហ៊ុនសែនក៏បានដឹងខ្លួនឯងច្បាស់ដែរអ្នកវិភាគនៅតែស្នើសុំឲ្យរបបលោកហ៊ុនសែនដកថយមួយជំហានហើយគិតពិចារណាដោះស្រាយបញ្ហានយោបាយឡើងវិញដើម្បីផលប្រយោជន៍ជាតិខ្មែរជារួមខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកទីមេត្រីនឹងស្របពេលលោកហ៊ុនសែនប្រកាសបង្កើតរបបថ្មីនៅដើមខែកញ្ញានេះគឺថានៅឯក្រុងប៉ារីសប្រទេសបារាំងឯណោះវិញក្រុមប្រសង់តំណាងអង្គការសង្គមស៊ីវិលបានបើកកិច្ចប្រជុំតាមវីដេអូខនហ្វ្រិនជាមួយប្រសង់នៅប្រទេសអូស្ត្រាលីនិងនៅសហរដ្ឋអាមេរិកជាដើមដើម្បីប្រកាសមើលទួលស្គាល់របបថ្មីរបស់លោកហ៊ុនសែនដោយសារតែរបបនេះបានរំលោភសិទ្ធិមនុស្សធ្វើទុកបុកម្នេញប្រជាពលរដ្ឋនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងព្រះពុទ្ធសាសនាជាដើមបាទឥឡូវនេះយើងបានភ្ជាប់ទូរស័ព្ទទៅប្រតិជនយុហត
ពីប្រទេសបារាំងហើយយើងក៏ភ្ជាប់ផ្ដាច់គុណបបន្ទិញពីសហរដ្ឋអាមេរិកដែរដើម្បីជម្រាបជូនអំពីកិច្ចប្រជុំនេះថាតើមូលហេតុអ្វីខ្លះបានជាក្រុមប្រសង់បាននាំគ្នាធ្វើការប្រជុំនៅឯប្រទេសបារាំងហើយតាមប្រទេសផ្សេងៗទៀតអំពីការមិនទទួលយករបបថ្មីនេះបាទបាទជាដំបូងគណៈសូមថ្វាយបង្គំបដិជនយុហុតគណៈសូមថ្វាយបង្គំព្រះអង្គសូមស្មើនពស្មើនពគណៈព្រះអង្គសូមព្រះអង្គមានជំរាបជូនឬក៏មានសង្កេតការអំពីអ្វីជាគោលបំណងសំខាន់ចម្បងដែលក្រុមប្រសង់នៅតាមបណ្ដាប្រទេសមួយចំនួនហើយបានរៀបចំប្រជុំជាវីដេអូខនហ្វរិននៅពេលនេះតកតងទៅនឹងលទ្ធផលនៃការបោះឆ្នោតឬក៏ការក្រុមមកកើតរបបថ្មីនៅឯកម្ពុជានោះគណៈសូមនិមន្តស្មើនពតែខ្ញុំគណៈសមាភិកសូមបញ្ជាក់បន្តិចថាអាត្មានេះគ្រាន់តែជាអ្នកដែលគេពិគ្រោះយោបល់ទេណាជាទីប្រឹក្សាហើយអ្នកដែលរៀបចំនោះគឺព្រះអង្គលោកកំពុងជាប់ដឹកនាំអង្គប្រជុំបងណាព្រះអង្គរួមណាឥឡូវកំពុងតែប្រជុំដល់ដល់ហើយអាត្មាគាត់ដឹងរឿងហ្នឹងណាបងប្អូនគឺថាដែលក្នុងក្រដាស់ហ្នឹងគឺមានរៀបរាប់អំពីការយកប្រពៃណីពុទ្ធសាសនាមកនិយាយពីរឿងផ្កាបាតអីចឹងដែលថាការមិនអនុញ្ញាតឬក៏ថាមិនមានការតាក់ទងសហការរបរកជាមួយបរិស័ទណាដែលធ្វើឲ្យខូចប្រយោជន៍ដល់សង្ឃអីចឹងណាបងប្អូនណាដល់ប្រមាថមើលងាយដល់ពុទ្ធប្រធមប្រសង់ធ្វើឲ្យខូចប្រយោជន៍ដល់សង្ឃសង្គមសង្ឃអីចឹងបងប្អូនហ្នឹងដូច្នេះប្រសង់លោកយ៉ងយកប្រពៃណីនឹងយកមកអនុវត្តក្នុងស្ថានភាពនយោបាយនៅស្រុកខ្មែរសព្វថ្ងៃនឹងមកបងហើយមួយទៀតនោះគឺមាននិយាយដល់រហូតដល់មិនរាប់រងមិនទទួលស្គាល់រដ្ឋាភិបាលនោះដែលកើតចេញពីការបោះឆ្នោតណាមកបងណាថ្មីថ្មីនឹងមកបងមកបងនេះជាក្រុមសារដែលលោកកំពុងតែជជែកគ្នានឹងណាមកបងណាអ្វីជាកត្តាសំខាន់ហើយចម្បងដែលប្រសង់នាំគ្នាមិនទទួលស្គាល់នៃការបង្កើតរបបថ្មីនេះកណារឿងហ្នឹងអាត្មាភាពតខ្លួនណាសូមនិយាយមកចុះបានធ្វើសេចក្តីអំពាវនាវនេះជាអលារឹកមួយតាំងពីពី3អាទិត្យនោះមុនការបោះឆ្នោតមកទៅមកបងទៅរដ្ឋាភិបាលនៅប្រទេសកម្ពុជាសូមពន្យាការបោះឆ្នោតនៅដោយបើឃើញថាការបោះឆ្នោតហ្នឹងមិនត្រឹមត្រូវអីចឹងណាការរំលាយគណៈបកមួយទៀតណាដែលមានប្រជាជនគ្រប់គ្រងច្រើនលើលោកដែរហ្នឹងណាបងប្អូនហើយចឹងទៅវានាំឲ្យខូចប្រយោជន៍ជាតិសាមគ្គីជាតិឯកភាពជាតិអីចឹងបងប្អូនតែសូមពន្យាដើម្បីធ្វើឲ្យវប្បធម៌សន្តិនិកចាប់ផ្ដើមឡើងវិញហើយពិគ្រោះយោបល់គ្នាពីការរៀបចំការបោះឆ្នោតឲ្យបានត្រឹមត្រូវចូលរួមស្មើភាពគ្នាទាំងអស់គ្នាមកបងនៅពេលខាងមុខមកបងដោយមានការចូលរួមពីគណៈបសុង្គ្រោះជាតិផងណាអត់បានមានស្នើអញ្ចឹងណាក៏នៅការហ្នឹងក៏ចេះតែបន្តតទៅទៀតហើយរហូតដល់ជាគ្លីចាស់ដល់ពេលថ្ងៃបោះឆ្នោតអត់បានចេញគឺដូចផ្សេងការមួយទៀតបោះហោះតាមម៉ាស៊ីនមកបងតាម Facebook អីហ្នឹងមកបងថាការបោះឆ្នោតហ្នឹងមិនអាចយកជាការបានទេមកបងណាទៅទុកជាមោឃភាពពីព្រោះដោយសារមានការរំលាយគណៈបកសង្គ្រោះជាតិហើយការនឹងយើងមានប្រើពាក្យរហូតដល់ថាដូចជារដ្ឋប្រហារធម្មនុញ្ញបងប្អូនជាអំពើមិនត្រឹមត្រូវហើយមិនអាចទទួលយកបានឡើយអីចឹងណាបងប្អូនត្រូវចាត់ទុកជាមូខៈគឺជាអំពើអសអត្តកាបងប្អូនណាការងារទាំងអស់ព្រះអង្គបានធ្វើមកតាំងពីរំលាយនឹងមកដល់ខាងចប់នឹងវាទៅជាមោឃៈបងប្អូនអញ្ចឹងលោកប្រជុំគ្នាថ្ងៃនេះក៏ក្នុងគំនិតនឹងដែរមែនទេបងប្អូនពីព្រោះដោយមានការរំលាយគណៈបកមួយហើយការបោះឆ្នោតមិនត្រឹមត្រូវអីចឹងណាបងប្អូនណាព្រះអង្គយ៉ាងណាក៏ដោយចុះយើងឃើញថាមកទល់ពេលនេះទោះបីជាដូចព្រះអង្គមានសន្តិការពីខាងដើមអញ្ចឹងថាសមពាការបោះឆ្នោតក៏របបលន់សានមិនពជាហើយការកល់ទោសពីសហគមន៍អន្តរជាតិថាការបោះឆ្នោតនោះគឺជាការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក៏លោកហ៊ុនសែនហាក់បីដូចជាមិនស្ដាប់ទេហើយនៅតែបោះចំហៀនទៅមុខឥឡូវនេះក្រុងនៅបង្កើតរបបថ្មីនេះនៅថ្ងៃទី5កញ្ញានេះខាងមុខហើយនឹងយាងព្រះមហាក្សត្រចូលសភាហើយក្រោយមកក៏នាំគ្នាចូលស្បត់ស្បាយនៅឯព្រះបរមរាជវាំងថែមទៀតតើ
ការធ្វើដំណើរចំពោះទៅមុខរបស់លោកហ៊ុនសែននៅពេលនេះព្រះអង្គយល់ឃើញដូចម្តេចដែរស្មើមើលទៅយោបល់ស្មើគឺថាតាំងពីដំបូងដៃមកគឺថាដូចជាមានការសម្រេចចិត្តមើងមិនណាថាទៅតាមទំនងនឹងណាជាទៅទៀតអីចឹងណាមកព្រោះហាក់ដូចជាមិនមានជំរឿអីទៀតដូចជាតល់ច្រកណាមកព្រោះណាមិនមានជំរឿអីទៀតហើយសម្រាប់ខ្លួនលោកនោះថាមានតែជំរឿនឹងមួយទេដែលគាត់បើជាងគេល្អជាងគេសម្រាប់ពួកគាត់ណាមិនចឹងអាស្មើមិនប្រកាសថាសម្រាប់ជាតិទេណាមកព្រោះណាដើម្បីប្រយោជន៍ជាតិដើម្បីអត្តពលប្រជាធិបតេយ្យដើម្បីអីទេប៉ុន្តែប្រយោជន៍ចូលខ្លួនមកបើណាដើម្បីអំណាចដើម្បីការគ្រប់គ្រងតទៅទៀតអញ្ចឹងមកបើដូចជាគ្មានជំរឿអីហើយចេះតែជំរុលអញ្ចឹងទៅមកបើហើយមានមហាមិត្តមួយពីរណាបងធំមួយពីរជាអ្នកគ្រប់គ្រងផងអញ្ចឹងណាមកបើកណាអញ្ចឹងអានឹងចង់ចាស់ស្ដាប់មើលទៀតគឺថាតើប្រជាពលរដ្ឋខ្មែរទាំងអស់នឹងណាគាត់សុខចិត្តអញ្ចឹងគេយូរតទៅឬយ៉ាងម៉េចណាទាំងអ្នកនៅក្នុងស្រុកទាំងអ្នកនៅក្រៅប្រទេសហើយនឹងទាំងសហគមន៍អន្តរជាតិណាបងប្អូនព្រះអង្គមានប្រតិកម្មតាមទៀតគណៈសំកាត់ថ្នាក់ដឹកនាំរបស់ព្រះអង្គបន្តិចនៅក្នុងចំណុចនេះព្រះអង្គមានសន្និការមិនថាអ្វីដែលលោកហ៊ុនសែនធ្វើគឺកំពុងទល់ច្រកហើយមិនសម្រាប់ជាតិទេគឺសម្រាប់ក្រុមបកពួករបស់គាត់ដើម្បីអំណាចហើយឥឡូវនេះឃើញថាខាងប្រសង់នៅឯប្រទេសបារាំងនៅប្រទេសមួយចំនួនទៀតបាននាំគ្នាបើកកិច្ចប្រជុំនៅពេលនេះហើយងាកមកខាងធម៌ពុទ្ធសាសនាវិញនៅពេលនេះយ៉ាងម៉េចទៅវិញបានជាងាកមកការប្រជុំហើយនិយាយអំពីការផ្កាប់បាតការដាក់តន្តកម្មការប្រកាសមន្ទុលស្គាល់តើងាកមករឿងពុទ្ធសាសនានៅពេលនេះវាមានសារៈសំខាន់បែបណាសម្រាប់ស្ដារស្ថានភាពនៅកម្ពុជានៅពេលបច្ចុប្បន្នបានបងសូមនិមន្តបងមកតាមធម្មយល់គឺលោកធ្វើក្នុងកម្រិតថាជួយបំផុសស្មារតីណាទាំងប្រសង់ទាំងប្រជាប្រដ្ឋខ្មែរទាំងអស់គ្នាក្នុងស្រុកក្រៅស្រុកឲ្យបន្តណាការខំប្រឹងប្រែងជំនន់ពលណាតទៅទៀតដើម្បីទាមទារឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌អញ្ចឹងណាបងប្អូនគឺគ្មានជំរឿអីផ្សេងពីនឹងទេដើម្បីផ្សះផ្សាជាតិដើម្បីឯកភាពជាតិណាដើម្បីប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សអាយសន្តិភាពស្ថិរភាពយូរអង្វែងបងប្អូនដោយស្មារតីចឹកបងប្អូនអញ្ចឹងយើងនៅបន្តតទៅទៀតបងប្អូនយើងអត់ឈប់ទេណាខាងប្រសងនេះក៏ហោះក្តីបងប្អូនត្រាអញ្ចឹងយើងថាយើងមិនមែនអស់សង្ឃឹមទេណាបងប្អូនវានឹងមានលទ្ធភាពដែលថាប្រជាពលរដ្ឋកាន់តែភ្ញាក់រលឹកកាន់តែហោហើរចង់បានយុទ្ធធរចង់បានសន្តិភាពពិតប្រកបចង់បានអធិបតេយ្យធិបតេយ្យនឹងបើកកណាអញ្ចឹងវាជាមានតទៅទៀតកម្លាំងនឹងណាអញ្ចឹងមិនអស់សង្ឃឹមទេកណាអរគុណព្រះអង្គកណាសូមងាកទៅព្រះអង្គមកបន្ទិញនៅឯសារ៉ាអាមេរិកនេះវិញដែលកំពុងតែឥឡូវនេះខាងចក្រថាបានភ្ជាប់បានព្រះអង្គតាមប្រព័ន្ធ Skype ហើយកណាសូមថ្វាយបង្គំព្រះអង្គមកបន្ទិញពួកខ្ញុំកណាសូមនមស្ការព្រះអង្គគ្រូយូហួតនិងសូមចម្រើនពរញោមទីនសក្តិយាកណាព្រះអង្គដូចព្រះអង្គយេហូតមានរដ្ឋឯកាមិញនឹងថាមិនអស់សង្ឃឹមទេហើយឥឡូវនេះបានងាកមកខាងធ្វើពិធីបើកកិច្ចប្រជុំតាមពុទ្ធសាសនាដើម្បីឲ្យមានខ្មែរនឹងមានការបង្រួបបង្រួមជាតិក៏ប៉ុន្តែអ្វីដែលកណាចាប់អារម្មណ៍ត្រង់ថាព្រះអង្គយេហូតមានរដ្ឋឯកាថាឥឡូវរបបរបស់រនសានកំពុងតែទាល់ច្រកហើយអ្វីដែលរបបនេះធ្វើមិនមែនសម្រាប់ជាតិទេគឺសម្រាប់តែខ្លួនឯងក្រុមរបស់ខ្លួនឯងហើយការងាកមកធ្វើតាមពិធីប្រជុំងាកមកធ្វើតាមបែបពុទ្ធសាសនានេះតើព្រះអង្គរំពឹងថានឹងមានប្រយោជន៍អ្វីជាសំខាន់ព្រះអង្គនឹងជួយបានអាត្មាឃើញធ្លាប់មានលំអានចាស់ក្នុងទស្សវត្ស90ដែលខ្មែរយើងជួបបញ្ហាសង្គ្រាមរវាងជាតិនិងជាតិហើយវិចរត់មកនៅតាមជំរំហើយនៅពីនោះប្រសង់ខ្មែរមហាទេលោកបានជួបជុំគ្នាបង្កើតជាក្រុមអង្គការសមាគមធ្វើការតស៊ូមតិនៅលើឆាកអន្តរជាតិទី1ពឹងឲ្យគេជួយខ្មែរទី2សុំឲ្យមានការចរចាយោបាយហើយទី3ព្រះអង្គធ្វើធម្មយាត្រាស្ទើរទូទាំងប្រទេសតំបន់ណាដែលមានសង្គ្រាមដូច្នេះវិភាគទានរបស់ប្រសង់ខ្មែរទស្សវត90បន្សល់មីរីនល្អឲ្យដល់ថ្ងៃនេះហើយអាត្មាយល់ស្របទៅនឹងព្រះធរណីការរបស់ព្រះគ្រូយេហូវ៉ាយើងអត់ដែលអស់សង្ឃឹមទេសូម្បីតែប្រទេសយើងពុះពេញទៅដោយភ្នក់ភ្លើងសង្គ្រាមហើយពលរដ្ឋយើង
រងគ្រោះគ្រប់រូបភាពក៏យើងនៅតែបន្តការតស៊ូហើយរូបភាពមួយទៀតដែលថ្មីជឺការតស៊ូដែលបានផ្លែផ្កាទាំងនយោបាយនិងប្រសង់គឺយើងតស៊ូចេញពីបរទេសទស្សវត90យើងតស៊ូចេញពីបរទេសទាំងប្រសង់និងគណៈបកនយោបាយហើយឥឡូវក្នុងឆ្នាំ2018នេះរូបភាពនៅខាងក្នុងប្រទេសវាចង្អៀតយើងមិនអាចសូម្បីតែនិយាយរឿងពិតពាក្យពិតក៏យើងនិយាយមិនបានមានតែយើងប្រើប្រាស់ទឹកដីណាដែលយើងរស់នៅយើងមានលទ្ធភាពអាចកម្រើកខ្លួនពន្លឺសន្លេងយើងបានគឺយើងពន្លឺហើយរូបភាពប្រសងនេះជាវីរភាពជាគំរូល្អដែលអាចទាញទឹកចិត្តទាំងអ្នកនយោបាយនិងប្រសងខ្លួនអង្គផ្ទាល់នឹងអោយចូលរួមក្នុងកិច្ចការសង្គមជាតិទាំងអស់នេះជារូបភាពជាក្តីសង្ឃឹមចិនរិនពូបើសិនជាប្រសងមិនចាប់ដើមចូលរួមបំផុសស្មារតីដោយព្រះធរណីកាព្រះអង្គគ្រូទេវាអត់មានអ្នកណាដែលផុសលើពីនោះទៀតទេពីព្រោះប្រសងនេះជាមនុស្សកំពូលបន្ទាប់ពីទីវដាមុនណាបើមែនទេទៅពួកមនុស្សដែលគេគោរពទាំងស្ដេចទាំងនាយករដ្ឋមន្ត្រីទាំងរាជទូតសាមញ្ញធម្មតាគឺជាមនុស្សដែលគេគោរពហើយបើសិនជាព្រះអង្គមិនបានប្រើប្រាស់អតិភិបរបស់ព្រះអង្គដែលជាទីសក្ការៈរបស់បរិស័ទទេស្មារតីរបស់បរិស័ទយើងវាចេះតែស្ដួយទៅស្ដួយទៅវាចេះតែបាត់បង់ទៅបាត់បង់ទៅប៉ុន្តែបើមានប្រសងសូម៣មួយអង្គក៏ជាគំរូឲ្យបរិស័ទរៀបពួនរៀបមើលអ្នកមើលដូច្នេះថ្ងៃនេះនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងមានប្រសងចូលរួមច្រើនសុទ្ធសឹងតែជាព្រះមហាថេរដែលមានការឆ្លងកាត់បាត់ពិសោធន៍ក្នុងសម័យសង្គ្រាមខ្មែរក្តីក្នុងរបបវាលពិឃាតក្តីព្រះអង្គមានបាត់ពិសោធន៍ទាំងអស់នោះឯពំរបាត់ពិសោធន៍ទាំងអស់នោះមកចែកក្រៅពីការពំនំបាត់ពិសោធន៍ទាំងអស់នោះមហាថេរខ្លះវី90ឆ្នាំទៅហើយព្រះអង្គនៅបន្តការតស៊ូដូច្នេះនេះគឺជាការលើកទឹកចិត្តមួយដែលអ្នកមានវីចំណាស់ដល់ទៅ90 80ហើយនៅបន្តការតស៊ូចោះយើងអ្នកវីដែលត្រូវរស់បន្តការពីពរណភាពទឹកដីយើងបន្តនៅសង្ងំដល់ណាទីក្រោកឡើងមកនេះឯងជាការដាស់ស្មារតីចម្រើនពូកណាព្រះអង្គបានសង្កត់ធ្ងន់ថាបញ្ហាសំខាន់គឺពេលនេះបរតខ្មែរមិនត្រូវអស់សង្ឃឹមហើយព្រះអង្គប្រសងនៅឯក្រៅប្រទេសនេះក៏មិនអស់សង្ឃឹមហើយតស៊ូបានប្រៀបធៀបងាកទៅអតីតកាលក្នុងទសវត្សរ៍90ដែលចលនាតស៊ូពីក្រៅប្រទេសក៏ទទួលបានជោគជ័យប៉ុន្តែយើងមើលនៅក្នុងសម័យនោះគឺថាបញ្ហាសំខាន់ចំនួនខ្មែរត្រីភាគីហើយបញ្ហាសំខាន់មួយទៀតគឺធ្វើឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយប្រទេសទាំងអស់ហ្នឹងហើយជាអ្នកដែលចូលមកសម្របសម្រួលដល់សំខាន់ហើយមានកិច្ចព្រមព្រៀងរួមមួយហើយធ្វើឲ្យខ្មែរទទួលយកនៅការបោះឆ្នោត9ឆ្នាំ93ហើយស្ថានភាពឥឡូវនេះវិញអ្វីវាតើវាស្ថិតនៅក្នុងភាពដូចគ្នាពីសម័យនោះឬក៏ខុសគ្នាបងបងមើលឲ្យដល់ថានឹងឈានដល់ការសង្ឃឹមនោះបងថ្មមើលទៅឃើញរូបភាពនយោបាយនិងលំអាននយោបាយខ្មែរអត់ខុសគ្នាពីទសវត្ស90ហើយអត់ខុសគ្នាពី75អត់ខុសគ្នាពី65 65ពិឆេះអុយនិស្សិតពិឆេះអុយអីដុតទូតអាមេរិកដុតអីចឹងទៅឆ្លោះតទល់គ្នារហូតចុងក្រោយចប់ដោយសារអាមេរិកដឹកមុខដែរវាអត់មានចប់ដោយសារអ្នកណាទេវាមានវិភាគទានពីប្រទេសចិននិងរុស្ស៊ីដែរក៏ប៉ុន្តែវាចប់ដោយសារមានអាមេរិកបញ្ចេញមុខបញ្ចេញជំហររក្សាជំហរយ៉ាងណាមិញសម្រាប់នយោបាយ2018នេះបងធំដល់ដែលដែលមានខ្មែរចតុភាគីមាន4ភាគីនៅពេលនោះគឺបងធំតែមួយទេគ្រាន់តែគេបន្លែងរូបភាពនយោបាយឲ្យចេញទៅជាចតុភាគីឬក៏4-5ភាគីស្រេចគេចង់បានប៉ុន្តែវាខុសគ្នាតែមួយត្រង់ថានយោបាយដែលមានបងធំចិនតែមួយដល់ដែលវាបំបត្តិអត់ឲ្យមានចតុភាគីមកឲ្យមកនៅមានតែភាគីតែមួយចង់មានន័យថាបើសិនជាពលរដ្ឋខ្មែរចេះមើលលំអាននយោបាយនេះមានន័យថាអិទ្ធិពលរបស់កុម្មុយនីសវារាវពី4មកនៅ1ពីដើមមិញវាបញ្ជ្រាបខ្លួនធ្វើឲ្យគ្រប់ជ្រុងហើយបង្កជន្លោះហ្នឹងចាក់ក្រុមណាមួយឲ្យទៅឆ្លោះក្រុមណាមួយហើយដើម្បីឲ្យឃើញជាជន្លោះទីក្នុងដើម្បីគេបានឱកាសធ្វើបាបជាតិសាសន៍យើងគេបង្កើតក្រុមក្នុងជាតិគេបង្កើតក្រុមនៅក្នុងជាតិសាសន៍មួយឲ្យច្បាំងជាតិសាសន៍ខ្លួនឯងគេបន្តយកផលប៉ុន្តែរូបភាពឥឡូវធ្វើមិនបានដោយសារពលរដ្ឋខ្មែរទទួលបានចំណេះដឹងនយោបាយច្បាស់ពីហានិភ័យនៃការសេពគប់ពួកជនកុម្មុយនីសចិននិងយួនជាដើមនឹងក៏តើបយើងមិនចូលរួមតាមមិនសហការធ្វើជាមួយយើងសហការជាមួយតែនឹងអ្នកប្រជាធិបតេយ្យហើយចិនបានបិទទ្វារអ្នកប្រជាធិបតេយ្យចូល
ប្រើភៀកគីតែមួយមានន័យថាភៀកគីតែមួយនេះជាដង្ហើមចុងក្រោយនៃរបបកុម្មុយនីសបើសិនជាយើងបន្តការតស៊ូតទៅមុខទៀតរបបកុម្មុយនីសដែលនៅសល់ក្រុមតែមួយនេះវានឹងបានបញ្ចប់ដោយសារការប្រឹងប្រែងនិងស្នាដៃរបស់ពួកយើងទាំងអស់គ្នាសូមចម្រើនពរថាមានប្រមាណភៀកគីក៏ដោយក៏ម្ចាស់តែមួយក្រុមហ៊ុនប្រមាណក៏ដោយក៏ម្ចាស់តែមួយចម្រើនពរអញ្ចឹងបើសិនជាយើងមើលស្គាល់យើងមើលឃើញបញ្ហានេះហើយសូមមេត្តាកុំបោះបង់ការតស៊ូរបស់ពួកយើងយើងត្រូវបន្តដើរតទៅមុខទៀតតាមរូបភាពណាដែលយើងអាចធ្វើបានខ្ញុំកណាសូមគាំទ្រប្រតិថាការប្រជុំរបស់ប្រសង់នៅក្នុងទីក្រុងប៉ារីសអត់បញ្ចប់នៅពេលការចប់ប្រជុំទេយើងនឹងបន្តធ្វើទៅមុខទៀតបន្ថែមលឿននឹងទៀតក្រោយការចាញ់ព្រះភាសាប្រសង់មានលទ្ធភាពដើរហើរពីប្រទេសមួយទៅប្រទេសមួយខ្ញុំកណានឹងសហការជាមួយប្រសង់ដទៃទៀតដែលត្រូវធ្វើហើយក៏សូមអំពាវនាវពវរណាបិណ្ឌបាតដល់ញាតិញោមដែលកំពុងតែចិញ្ចឹមប្រសង់នៅក្នុងសហរដ្ឋអាមេរិកនេះក្នុងទឹកដីប្រជាធិបតេយ្យសូមជំរុញឲ្យប្រសង់ដាក់ជីប្រជាធិបតេយ្យផងព្រោះយើងបានឃើញថាប្រសង់នៅក្នុងសហរដ្ឋអាមេរិកច្រើនរយអង្គណាស់នៅមិនទាន់បានភ្ញាក់រលឹកទេឥឡូវជាពេលវេលាសមរម្យហើយសេចក្តីទុក្ខរបស់បរិស័ទបានកើតឡើងហើយសូមព្រះអង្គកុំពង្រីកន្តីកុំនៅស្ងៀមមេត្តារិះរោវិធីណាដែលព្រះអង្គអាចបង្ហាញអំពីទូនេតិជាទីពឹងរបស់បរិស័ទហើយចេញធ្វើការដែលផ្ដល់ផលប្រយោជន៍ឲ្យពុទ្ធសាសនានិងបរិស័ទរបស់ព្រះអង្គចម្រើនពរកណាព្រះអង្គកណាសូមផ្អាកសម្ភាសជាមួយព្រះអង្គបន្តិចសិនកណាចង់និយាយទៅព្រះអង្គយោហូតបន្តិចដោយសារព្រះអង្គជាប់បញ្ញត្តិកំពុងតែប្រជុំនៅទីតាំងទីក្រុងប៉ារីសដោយផ្ទាល់ព្រះអង្គយោហូតនៅចុងក្រោយនេះព្រះអង្គមានអ្វីបន្ថែមនេះតកតងទៅនឹងការប្រជុំនៅថ្ងៃនេះហើយនឹងក្តីសង្ឃឹមនៅពេលខាងមុខព្រះអង្គសូមនិមន្តអាត្មាមកចូលមកសាលប្រជុំវិញហើយមកបើអាត្មាចូលមកសាលប្រជុំបាទកំពុងតែជជែកគ្នាតែអត់អីទេបានប្រសង់លោកជួយអរគុណច្រើនព្រះអង្គអញ្ចឹងអរគុណច្រើនព្រះអង្គកណាសុនផៃមកគុំលាព្រះអង្គឥឡូវកណាងាកមកព្រះអង្គមកបន្តិចវិញម្ដងវិញទៀតសូមសុខសบายមកព្រះអង្គមកបន្តិចព្រះអង្គមានត្រដីកាមិនថាឥឡូវនេះសេចក្តីទុករបស់បរិស័ទបានកើតឡើងហើយហើយអ្វីជាសេចក្តីទុកដ៏ចម្បងដែលព្រះអង្គមើលឃើញថាសេចក្តីទុកនេះត្រូវការប្រសង់ត្រូវការអ្នកផ្សេងទៀតដើម្បីជួយលើរំដោះទុករបស់ប្រដ្ឋខ្មែរប៉ុន្តែយើងងាកមើលព្រឹកមិញនេះនៅឯកម្ពុជាហ្នឹងគឺថាលោកហ៊ុនសែនបានថ្លែងយ៉ាងមោទនភាពថាលោកនៅតែធានានិរន្តរភាពកំណើនសេដ្ឋកិច្ច 7% ហើយលោកបានប្រៀបធៀបថាកាលពីសម័យប៉ុលពតអត់មានអីទេគឺបាត់ដៃតេឥឡូវនេះមានអ្វីៗគ្រប់បែបយ៉ាងលោកថាមិនបាច់ងាកមើលផ្សេងងាកទៅមើលជុំវិញក៏ដឹងថាកម្ពុជាមានភាពរីកចម្រើនដែរផងហ៊ុនសែនមិនដែលទទួលស្គាល់ចំណុចខ្សោយរបស់គាត់ទេបើទុកណាមុនហ៊ុនសែនដឹកនាំមានព្រីទូទាំងប្រទេសដល់ហ៊ុនសែនដឹកនាំអស់ព្រីក៏ហ៊ុនសែនមិនទទួលហ៊ុនសែនមិនដែលទទួលស្គាល់ទេមុនហ៊ុនសែនដឹកនាំអត់មានយូននៅក្នុងទលីសាបច្រើនទេដល់ហ៊ុនសែនដឹកនាំ30ឆ្នាំយូនពេញទលីពេញប្រទេសអត់ដែលទទួលទេយ៉ាងណាពួកដូច្នេះរឿងហ៊ុនសែនប្រើពាក្យថារីកចម្រើនជាងសម័យប៉ុលពតពីព្រោះហ៊ុនសែនគាត់ជាមនុស្សធ្លាប់កាប់សម្លាប់គេដែរដូច្នេះគាត់គ្រាន់តែមានការផ្លាស់ប្ដូរពីបុគ្គលកាប់សម្លាប់មកលួចសម្លាប់ប៉ុណ្ណឹងហ៊ុនសែនអត់មានអីផ្លេយ៉ាងណាពួកពីមុនកាប់សម្លាប់ចំហក្នុងអង្គការមហាលូតផ្លោះប៉ុន្តែឥឡូវនេះហ៊ុនសែនលួចសម្លាប់លួចសម្លាប់តាមរយៈប្រើតឡាការលួចសម្លាប់តាមរយៈប្រើប៉ូលីសលួចសម្លាប់តាមរយៈការប្រើរដ្ឋសភាប្រើរដ្ឋាភិបាលប្រើព្រះមហាក្សត្រវាគ្រាន់តែដូររូបទេសូមញាតិញោមកុំច្រឡំបុគ្គលដែលប្រែក្រឡាហ៊ុនសែនគ្រាន់តែជាបុគ្គលប្រែក្រឡាពីអ្នកសម្លាប់និយមមកអ្នកភូតនិយមឥឡូវភូតនិយមថាកំណើនសេដ្ឋកិច្ចកើនប៉ុន្តែកើនសេដ្ឋកិច្ចនៅឯណាបើពលរដ្ឋខ្មែរតាមរបាយការណ៍របស់លោកមនិតកែមលីកាលកើតនៅរស់ពលរដ្ឋខ្មែរ 80% ជំពាក់បំណុលមីក្រូហិរញ្ញវត្ថុនឹងធនាគារហើយក្នុង 80% ដដែលនោះជំពាក់មិនតិចជាង2មីក្រូហិរញ្ញវត្ថុហើយបើយើងទៅធ្វើការសម្ភាសពុទ្ធបរិស័ទនៅតាមជនបទដាច់ជាយ៉ាងភាគច្រើនសិតតែជំពាក់គេហើយយើងអាចយកអំណះអំណាងបានទី1ជំពាក់ឲ្យរត់ទៅស្រុកថៃទី2ជំពាក់ឲ្យរត់ទៅស្រុកម៉ាឡេស៊ីរត់ទៅកូរ៉េខាងត្បូងហើយខ្ចីលុយគេទាំងអស់នឹងហើយដែលយើងមិនអាចជឿហ៊ុនសែនថាមាននិរន្តរភាពសេដ្ឋកិច្ចរក្សាកំណើនសេដ្ឋកិច្ចបានអាត្មាមើលឃើញអ្វីដែលហ៊ុនសែនប្រកាសគ្រាន់តែរូបភាពប្រែក្រឡានិងលូងចិត្តកំអុយពលរដ្ឋខ្មែរងើបតវ៉ាជាមួយនឹងការដឹកនាំផ្ដាច់ការរបស់គាត់តែប៉ុណ្ណោះទេហើយបើសិនជាយើងនៅចេញការលួងលោមរបស់ហ៊ុនសែនតទៀត
ការឈឺចាប់របស់ពួកយើងអត់ទាន់ចប់ទេហើយសេចក្តីទុក្ខដែលបានកើតឡើងចំពោះបរិស័ទទុក្ខទី1ឆន្ទៈត្រូវបានគេលួចទុក្ខទី2សិទ្ធិត្រូវបានគេរឹតត្បិតទុក្ខទី3សេដ្ឋកិច្ចនឹងត្រូវរងទរណកម្មអន្តរជាតិយ៉ាងធ្ងន់ធ្ងរទុក្ខទី4ជាតិសាសន៍របស់យើងត្រូវបានធ្វើអាណានិគមដោយចិននឹងយួនដូច្នេះទុក្ខទាំង4នេះឯងដែលជំរុញឲ្យប្រសង់ត្រូវតែដើរមុខប្រសង់ត្រូវតែឈានមុខសូមប្រសង់កុំនៅស្ងៀមហើយទន្ទឹមនឹងជំរុញឲ្យប្រសង់ដើរមុខសូមញាតញោមខ្មែរសហរដ្ឋអាមេរិកដូអេរិយាបតបង្កើតវិទ្យាលោកគណៈបព្វជិជនច្រើនណាស់នៅក្នុងទីក្រុងចរចាក៏សម្បូរនៅក្នុងទីក្រុងលូវែលក៏សម្បូរនៅក្នុងទីក្រុងវ៉ាស៊ីនតោនឌីស៊ីនេះក៏មានលោកគណៈបព្វជិជនកម្ពុជាដែលគេទៅពាក្យផ្លាករាជគណៈហើយគេរស់នៅក្នុងទឹកដីប្រជាធិបតេយ្យប៉ុន្តែគេទៅពាក្យផ្លាកជាមួយនឹងគណៈបព្វជិជនដូច្នេះអានឹងរឿងធ្ងន់ធ្ងរដែលយើងត្រូវធ្វើការផ្លាស់ប្ដូរពីខ្លួនយើងទន្ទឹមនឹងយើងទៅវៃបុកជាមួយនឹងរបបបដិការហ៊ុនសែនយើងត្រូវធ្វើការរវាងអ្នកកសាងវត្តនិងអ្នកចិញ្ចឹមលោកសង្ឃត្រូវជំរុញឲ្យលោកសង្ឃត្រូវចូលរួមដឹកមុខដើម្បីបំរើបរិស័ទនិងប្រទេសជាតិចិនរិនពូកណាព្រះអង្គមានរដ្ឋការថាលោកហ៊ុនសែនបានប្រែរូបពីសម្លាប់និយមមកភូតនិយមខាងរបាយការណ៍របស់ធនាគារWorld Bank ហ្នឹងក៏បានចេញដែរកាលពីដើមឆ្នាំ2018ហ្នឹងក៏សម្ដែងការព្រួយបារម្ភអំពីកំណើនសេដ្ឋកិច្ចកំពុងតែភួយស្រួយនៅពេលដែលស្ថានភាពនយោបាយមិនច្បាស់លាស់កាលនោះហើយយើងនឹងមើលតទៀតថាតើនៅចុងឆ្នាំ2018នេះនឹងមានរបាយការណ៍ចេញពីកំណើនសេដ្ឋកិច្ចនេះនៅធ្លាក់ដល់កម្រិតណាឬក៏កើនដល់កម្រិតណាបញ្ហាមួយចម្បងទៀតព្រះអង្គបានបញ្ជាក់ថាលោកហ៊ុនសែនក៏ជាអ្នកដាល់សម្រាប់និយមនៅក្នុងរបបខ្មែរក្រហមដែរហើយលោកហ៊ុនសែនបានសង្កត់ធ្ងន់ថាប្រកាសប្រកាសកម្មករប្រឹងមិញថានៅក្នុងជំនាន់សម័យខ្មែរក្រហមមិនអាចពាក់អាវពណ៌ផ្សេងនេះពណ៌តែមួយហើយបានចង្អុលនៅខាងអ្នកសិល្បៈថាពាក់អាវពណ៌អីចឹងគឺថាគេត្រូវយកទៅសម្រាប់ចោលក៏ប៉ុន្តែនៅសម័យបច្ចុប្បន្នឃើញថាការចោតប្រកាន់ទៅលើខាងបកប្រឆាំងតែនៅសង្គមសិវិលជំនួនតែនៅថាជាការលៀបពណ៌គឺថានៅពេលប្រជាជនរងគ្រោះដីធ្លីនាំគ្នាប្រមូលផ្ដុំគ្នាធ្វើបាតកម្មថាបដិវត្តពណ៌តើការលើកឡើងនេះការចោតប្រកាន់បែបនេះវាខុសគ្នាយ៉ាងម៉េចទៅបងมันមានអីខុសគ្នាទេចន្ទានពូហ៊ុនសែនគ្រាន់តែលួងយើងហើយថាយើងមានពើចម្រុះប៉ុន្តែពេលដែលយើងក្លែងមើលឃើញអ្នកដែលធ្វើថ្ងៃច័ន្ទពើខ្មៅក្តីថ្ងៃច័ន្ទពើសក្តី Black Monday ត្រូវបានជាប់គុកជាច្រើនអ្នកការពារសិទ្ធិមនុស្សដូច្នេះអ្នកដែលអាចពាក់ពើបានគឺពើហ៊ុនសែនមិនមែនជាពើសេរីភាពមិនមែនជាពើបំណងដែលយើងប៉ងចង់ប្រើប្រាស់ហើយពាក់ដើម្បីគ្របដណ្ដប់ពាក់ដើម្បីបានសម្រស់ឬក៏ពាក់ដើម្បីបានសេរីភាពរួលងាយពើដែលយើងបានគឺពើដែលហ៊ុនសែនពំពាក់ហើយធ្វើតាមហ៊ុនសែនបើពំពាក់ពើណាដែលយើងគិតថាដើម្បីពន្រើសេចក្តីត្រូវការនិងពន្រើឆន្ទៈសេរីភាពរបស់យើងត្រូវបានហ៊ុនសែនចាត់ទុកពួកយើងថាជាក្រុមឧទាមក្រៅច្បាប់ឬក៏ក្រុមបដិវត្តពើមូលហេតុអ្វីបានហ៊ុនសែនលើកដដែលម្ដងហើយម្ដងទៀតពីរឿងពើពីព្រោះហ៊ុនសែនជាមនុស្សធ្លាប់មានពើខ្មៅហ៊ុនសែនធ្លាប់សម្លាប់គេដែរដូច្នេះរឿងហ៊ុនសែននិយាយមិនមែនជារឿងដែលគិតឬគេថាទេហ៊ុនសែនបានឆ្លងពីកាត់បាត់ពិសោធន៍យ៉ាងច្រើនក្នុងវាលពិឃាតហើយក្នុងនាមជាជួនពិឃាតក្នុងនាមជាពិឃាតជួនដូច្នេះគាត់ខ្លាចណាស់ពឿនឹងចិនរិនពុកណាកណាសំងាកមករឿងកិច្ចប្រជុំរបស់ប្រសងដែលកំពុងតែធ្វើតាមវីដេអូ conference នៅប្រទេសបារាំងពីអាមេរិកពីអូស្ត្រាលីអីនេះជាដើមព្រះអង្គអំបញ្ញមិញបានអំពាវនាវឲ្យប្រសងទាំងអស់ចេញមុខហើយងើបឈរឡើងដើម្បីទាមទាររំដោះទុកប្រជាពលរដ្ឋខ្មែរដែលកំពុងតែជួបប្រទះនៅកម្ពុជានៅពេលបច្ចុប្បន្នហើយព្រះអង្គក៏មានក្តីសង្ឃឹមយ៉ាងមុតមមថានឹងអាចរំដោះបានតើរំដោះបានដោយវិធីណាព្រះអង្គទាមទារដោយវិធីណាព្រះអង្គអាត្មាមើលយុទ្ធសាស្ត្រយើងត្រូវប្រើយុទ្ធសាស្ត្រ3យ៉ាងតិចជំហានដែលយើងត្រូវឈានដើរឈានទី1ពង្រួមនេះប្រជាធិបតេយ្យទាំងសងនិងក្រហមនឹងឲ្យនៅក្រុមមួយជាមួយគ្នាឲ្យវាមានកម្លាំងឡើងដោយគេថាពពុតសាមគ្គីសាមគ្គីនឹងតពោសុខបើសិនជាមិនមានការរួបរមសាមគ្គីទេរស់សេចក្តីសុខអត់ឃើញទេហើយបើមានការរួបរមសាមគ្គីកើតឡើងកាលណាហើយគឺសេចក្តីសុខនឹងកើតឡើងកាលនោះសេចក្តីសុខកើតឡើងកាលណាហើយសេចក្តីទុក្ខនឹងរលាយបាត់ទៅវិញជាប្រក្រតីហើយអូតូម៉ាទិកទេចិនរិនពូមាននេះថាស្វ័យប្រវត្តិហើយជំហានទី2ក្រៅពីការរួបរមបានទៀងសងនិងក្រហមអ្នកដែលស្រឡាញ់ជាតិអ្នកដែលមានការយកចិត្តទុកដាក់នឹងសុខទុក្ខជនរួមជាតិយើងធ្វើជា
ហ៊ានទី2របស់យើងគឺធ្វើដំណើររក្សាជំហរនិងរួមសហការជាមួយនឹងមិត្តអន្តរជាតិលោកសេរីជំរុញឲ្យគេចាប់ផ្ដើមធ្វើការឲ្យទាន់ពេលវេលាដាក់ទណ្ឌកម្មដើម្បីបញ្ចប់របបដែលនៅសល់ឯកបកជំហានទី3ដែលយើងត្រូវធ្វើគឺជំរុញខ្មែរក្រៅប្រទេសជាពិសេសសហរដ្ឋអាមេរិកឲ្យប្រញាប់ចូលរួមបេមីដៃឬក៏ផ្ដល់ស្នាមមីដៃឲ្យទាន់ពេលវេលាដើម្បីឲ្យច្បាប់5754 2412នឹងឆាប់ចេញ2412ជាក្តីសង្ឃឹមដោយការប្រជុំនៅក្នុងទីក្រុងប៉ារីសថ្ងៃនេះគឺជំរុញឲ្យមានការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសសាជាថ្មីឲ្យបានទាន់ពេលវេលាបើសិនជាយើងមិនប្រើជំហានទាំង3នេះទេគ្មានទេរូបមន្តចេញហើយបើសិនជាយើងទៅបណ្ដេញពួកជនផ្ដាច់ការបានអ្នកប្រជាធិបតេយ្យមិននៅក្នុងចង្កំមួយជាមួយគ្នាមិនជាចង្កឹះមួយបាច់ទេវានឹងមិនអាចប្រើប្រាស់ផលប្រយោជន៍បាននឹងឱកាសដែលឈ្នះជួនផ្ដាច់ការហើយពំវិលឱកាសនឹងឲ្យទៅជាផលរបស់ជាតិយើងធ្វើអត់បានទេដូច្នេះដើម្បីធ្វើការងារឲ្យជោគជ័យសម្រាប់ជាតិនិងសម្រាប់អង្គភាពណាមួយការសាមគ្គីគ្នាវាជារឿងចាំបាច់ហើយអាត្មាលើកគ្រប់ទីតាំងថាទី1ផែនការទី2វិន័យទី3សាមគ្គីប៉ុន្តែទីនេះផែនការនិងសាមគ្គីវិន័យទៅនៅខាងក្រោយត្រូវមានការសាមគ្គីដើម្បីជំរុញឲ្យកើតវិន័យរបស់ក្រុមបើគ្មានការសាមគ្គីទោះជាមានវិន័យល្អយ៉ាងណាក៏យើងមិនអាចនាំឲ្យផែនការរបស់ពួកយើងបានជោគជ័យផែនការធំដែលពួកយើងធ្វើថ្ងៃនេះគឺរំដោះជាតិចេញពីជួនផ្ដាច់ការចំណែនពូកណាផែនការរំដោះជាតិចេញពីជនផ្ដាច់ការនេះព្រះអង្គបានបង្ហាញគឺថាមាន3ចំណុចនេះគឺសំខាន់ពិសេសផ្ដោតសំខាន់ទៅលើការរួបរមគ្នារវាងប្រសង់ហើយនិងកុហកសម្រាប់នៅប្រទេសកម្ពុជាវិញសម្រាប់ប្រសង់នៅកម្ពុជានិងប្រជាប្រដ្ឋខ្មែរនៅកម្ពុជាតើពួកគាត់អាចធ្វើអ្វីបានដើម្បីរួមគ្នារំដោះជាតិចេញពីជនផ្ដាច់ការនេះផងសម្រាប់តំណការនេះញាតិញោមនៅក្នុងព្រះរាជាណាចក្រកម្ពុជារក្សាជំហរនៅជាមួយអ្នកប្រជាធិបតេយ្យដដែលរងចាំសញ្ញាពេលវេលាត្រឹមត្រូវផែនការជាក់លាក់មួយចាំញាតិញោមក្រសូមញាតិញោមមេត្តាគុំក្រដោយគ្មានផែនការគុំក្រដើម្បីរងតំបងគេបើយើងក្រដើម្បីចាប់តំបងតទល់ជាមួយជនផ្ដាច់ការនោះជាកាសក្រដែលត្រឹមត្រូវហើយមានផលប្រយោជន៍ហើយសូមញាតិញោមមេត្តាជួយខ្សឹបគ្នាបន្តជួយផ្ដល់គំនិតគ្នាបន្តអោយរក្សាជំហរធំរបស់យើងគឺប្រជាធិបតេយ្យជំហរធំរបស់យើងគឺពលរដ្ឋភាពជាតិដូចញាតិញោមឃើញហើយគ្រាន់តែបោះឆ្នោតសមិទ្ធផលអាណត្តិទី6ដែលហ៊ុនសែនបង្កើតភ្លាមគឺកាប់ដើមធ្នងមួយនៅមុខសាលាខេត្តដែលជាវិមានរបស់រដ្ឋហើយរដ្ឋអសមត្ថភាពប៉ុន្តែអាត្មាជឿថាមានអសមត្ថភាពទេគូស្នាអស់លុយច្រើនពេកកាប់ឈើម្ដើមលក់ដើម្បីបម្រើផលប្រយោជន៍ពួកគេហើយក្រៅពីនោះសមិទ្ធផលទី2របស់អាណត្តិទី6គឺឲ្យយូនរត់ប្រតិកលាគ្នាទៅធ្វើអត្តសញ្ញាណប័ណ្ណដើម្បីបានលុយមកដោះទឿលដែលពួកគេចំណាយយ៉ាងច្រើនសន្ធឹកសន្ធាប់ក្នុងការបោះឆ្នោតដូច្នេះគ្រាន់តែដើមដៃដើមអាណត្តិទី6គេចាប់ផ្ដើមបំផ្លាញដល់ប៉ុណ្ណឹងហើយបើយើងនៅពង្រីកកន្តើយមិនចាប់ផ្ដើមដើរដាស់គ្នាទេជាតិយើងកាន់តារីវទៅហើយកាន់តាឈានដល់បញ្ហាមរណៈចិត្តអើយញាតិញោមដូច្នេះសូមញាតិញោមនៅក្នុងស្រុកមេតាកុំបោះបង់ជំហរកុំរត់ចូលគីកុំចង់បានអំណោយគ្រាន់តែប៊ីចេងមួយខំពីរខំយើងអាចរស់បានយើងអាចប្រើលទ្ធភាពរស់បានតាមបំណងនិងតាមសមាជិករបស់យើងតែមិនត្រូវស៊ីចូលនឹងប៊ីចេងពីរខំទេចំណានពូកណាអកូនប្អូននៅពេលបន្តិចទីនេះយើងក៏នឹងមានកិច្ចសម្ភាសផ្ទាល់ជាមួយអ្នកស្រីមូសាហួរអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលស្រីទៅចូលរួមប្រជុំនៅឯប្រទេសកូរ៉េខាងត្បូងដែរប្អូននៅជាចុងក្រោយនេះប្អូនមានអ្វីបន្ថែមផងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទបន្តចែករំលែកពើដូចមានពិតហើយញាតិញោមរក្សាជំហរមេត្តាគុំជឿតាមគុំស្រឡាញ់តាមជឿតោះគុំលឺគេជាអញបន្តោរក្សាជំហរជាខ្មែរដែលមានការតស៊ូឈរលើគោលការណ៍ពុទ្ធប្រកបឈរលើវិន័យពុទ្ធប្រកបឈរលើផែនការរួមគូលបំណងជាតិជាធំចិនរិនពូអរគុណកណាកណាអរគុណច្រើនសូមថ្វាយបង្គំលាព្រះអង្គពូចិនរិនពូបានលោកនាងជាទីមេត្រីមន្ត្រីគណៈបកប្រឆាំងនៅខេត្តបាត់ដំបងច្រានចោលសេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតខេត្តដល់សំទុះកោចបដល់តម្កល់សំណុំរឿងអ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតចំនួន3រូបចំណោម5រូបក្នុងនោះមានលោកជាជីវរក្សាទុកតាមសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងនិង2រូបផ្សេងទៀតព
ិន័យជាប្រាក់ម្នាក់5លានរៀលមន្ត្រីបកប្រឆាំងខេត្តបាត់ដំបងចាត់ទុកសេចក្តីសម្រេចនេះថាជារឿងអយុត្តិធម៌មិនអាចទទួលយកបានឡើយបាទលោកតាំងសារដារីកាព័ត៌មាននេះមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងដែលរបបលោកហ៊ុនសែនរំលាយចោលនោះបានចាត់ទុកការសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជោបលំអៀងទៅរកគណៈបកកណ្ដាលអំណាចហើយមិនឈរលើគោលការណ៍តំណាងអ្នករងបណ្ដឹងទាំង5រូបលោកសួនចម្រើនឲ្យដឹងក្រោយពេលបញ្ចប់សវនាការនៅរសៀលថ្ងៃទី8ខែសីហាថាអ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតទាំង5រូបគ្មានកំហុសដោយការចោទប្រកាន់របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជោបនោះទេព្រោះការធ្វើយុទ្ធនាការនេះជាសិទ្ធិរបស់ប្រជាពលរដ្ឋដែលមានកំណត់ដោយរដ្ឋធម្មនុញ្ញគ្រាន់តែជាការជួបជុំគ្នាញ៉ាំនំបញ្ចុកជាលក្ខណៈទំនៀមទម្លាប់ប្រពៃណីខ្មែរជាមិត្តភក្តិជាបងប្អូនជាអតីតសហការីនឹងគ្នាតែបែរជាត្រូវចោទប្រកាន់ថាគាត់ចូលរួមចលនាដែលចលនានោះមិនទាន់មានស្ថាប័នយុត្តាធិការណាមួយដែលចោទប្រកាន់ថាវាជាអំពើល្មើសច្បាប់ឬក៏អំពើក្បត់ជាតិបំផ្លាញជាតិឡើយអញ្ចឹងពួកគាត់ទាំង5រូបដែលរងបណ្ដឹងនេះគឺអយុត្តិធម៌បំផុតអយុត្តិធម៌ណាស់ដូច្នេះខ្ញុំត្រូវតែប្រឹងអស់លទ្ធភាពក្នុងនាមខ្ញុំជាតំណាងត្រូវតែស្វែងរកយុត្តិធម៌ប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសឹកប៊ុនហុកបានសម្រេចចោទប្រកាន់អ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតនៅខេត្តបាត់ដំបងចំនួន3រូបក្នុងចំណោម5រូបក្នុងនោះលោកជាជីវរក្សាទុកតាមសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តដែលពីនៃជាប្រាក់10លានរៀលចំណែកលោកថោងសារឿននិងលោកក្រួយកំសាំងពីនៃជាប្រាក់ម្នាក់5លានរៀលហើយទម្លាក់ការចោទប្រកាន់2នាក់លោកសឹកប៊ុនហុកអះអាងថាមូលហេតុដែលចោទប្រកាន់ដោយសារយុទ្ធនាការម្រាមដៃស្អាតនេះបានចេះឥទ្ធិពលដល់អ្នកចេញទៅបោះឆ្នោតធ្វើឲ្យសัญลักษณ์ឆ្នោតមិនបានការរហូតដល់ជាង 8% យើងឃើញថាតាមការឆ្លើយបង្រៀនរបស់លោកពុនកែវលីមេធាវីដំណាងដោយអាណត្តិឲ្យចូលមកដឹកជញ្ជូនមានពេលសវនាការបានធ្វើសេចក្តីថ្លែងការណ៍ថាការលើកម្រាមដៃគឺមានលក្ខណៈជាការប្រមូលផ្ដុំហើយបានធ្វើសកម្មភាពបំបែកគ្នាផ្សព្វផ្សាយទៅតាមស្រុកប្រគល់បំណងដើម្បីគាំទ្រសាអង្គភាពរបស់លោកសំរៀងស៊ីនិងលោកជូជូគីដើម្បីរៀបរៀងសាធារណរដ្ឋមិនឲ្យទៅបោះឆ្នោតដូច្នេះការធ្វើសកម្មភាពដោយលើកម្រាមដៃស្អាតគឺជាសកម្មភាពរៀបរៀងសាធារណរដ្ឋមិនឲ្យទៅបោះឆ្នោតដោយប្រយោលនិងមានការចាត់តាំងមន្ត្រីសម្របសម្រួលការពារសិទ្ធិមនុស្សអាត6ខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថាការអនុវត្តច្បាប់ដោយកោជបនេះមិនត្រឹមត្រូវនោះទេព្រោះយុទ្ធនាការម្រាមដៃស្អាតរបស់អ្នកទាំង5នាក់នេះជាការសម្ដែងមតិហើយមិនមែនជាការរារាំងអ្នកទៅបោះឆ្នោតនោះទេលោកយិនមេងលីអះអាងទៀតថាការចោទប្រកាន់នេះដោយសារកោជបបានអនុវត្តខុសទាំងនីតិវិធីនិងការបិទសិទ្ធិសេរីភាពរបស់ពួកគាត់ដូច្នេះកោជបត្រូវតែទម្លាក់ការចោទប្រកាន់ទៅលើអ្នកទាំង5រូបមិនមែនទម្លាក់ការចោទប្រកាន់ត្រឹមតែ2រូបនោះទេច្រើនបើគាត់និយាយថាកោជបលំអៀងកោជបក្រោមគំនិតរបស់គណៈបញ្ញុមែអានឹងវាធ្វើឲ្យអ្នកបោះឆ្នោតបាត់ជំនឿទុកចិត្តទៅលើកោជបអានឹងទៅគាត់ថាស័ក្តិសមថាគាត់មានទោសគ្រាន់តែគាត់លើកដៃហើយនិយាយថាយើងរក្សាម្រាមដៃយើងស្អាតតើវាប៉ះពាល់អីដែលនៅក្នុង Facebook នោះហើយឥឡូវហ្នឹងវាពេញតង់និយាយថាតង់ពីគណៈបញ្ញុមែឥឡូវតង់ពីសហគមន៍អន្តរជាតិក៏គេនិយាយអំពីបញ្ហាมันអាចគួរឲ្យជាទុកចិត្តបានអញ្ចឹងចឹងរອບយើងមិនក៏មិនប្តឹងអ្នកនឹងដែរទៅដែលធ្វើឲ្យបាត់បង់ជំនឿទុកចិត្តលើការបោះឆ្នោតនឹងដែរទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានបើកសវនាការនៅព្រឹកថ្ងៃទី8ខែសីហានេះជំនុំជម្រះបណ្ដឹងរបស់សមាជិកក្រុមប្រឹក្សាជាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិចំនួន5រូបដែលបានប្តឹងជំទាស់នឹងសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងដែលបានសម្រេចផាកពីនៃពួកគេម្នាក់10លានរៀលបន្ទាប់ពីបានបង្ហោះសារតាមបណ្ដាញសង្គម Facebook អំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតអ្នកទាំង5ដែលរងការចោទប្រកាន់នោះមានលោកជាជីវលោកថោងសារឿនលោកម៉ាងឈុនលោកពៅតាំងនិងលោកក្រួយកំសាំងពួកគេបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ដោយមានរូបភាពលើកម្រាមចង្អុលដៃជានិមិត្តរូបនៃការធ្វើពហិការមិនទៅបោះឆ្នោតថ្ងៃទី29ខែកក្កដាកន្លងទៅដែលមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតคล้ายៗនិងជាការបោះឆ្នោតដ៏អាម៉ាស់នោះខ្ញុំតាំងសារ៉ាដាអាស៊ីសេរីភិរដ្ឋានី Washington បាទលោកនេះជាទីមេត្រីតកតងទៅនឹងគណៈបកសង្គ្រោះជាតិនេះដែរគឺថានៅថ្ងៃនេះគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍អំពីនីយឲ្យសហប្រធានសន្និសីទនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសត្រូវកោះប្រជុំជាបន្ទាន់ដើម្បីអនុម័តវិធានការសមស្របទាំងឡាយដើម្បីធានាការគោរពនៅការបញ្ញាចិត្តអន្តរជាតិ
និងដើម្បីដោះស្រាយបញ្ហារំលោភបំពានដែលកំពុងកើតមាននៅកម្ពុជាគណៈបក្សសង្គ្រោះជាតិគាំទ្រយ៉ាងពេញទំហឹងចំពោះការបញ្ជាក់ចំហរបស់ប្រទេសអង់គ្លេសអាល្លឺម៉ង់និងប្រទេសផ្សេងទៀតដែលបានលើកឡើងពីការបោះឆ្នោតនៅកម្ពុជាថាមិនត្រឹមត្រូវនិងមិនអាចជឿជាក់បានក្នុងការផ្តល់ភាពស្របច្បាប់ចំពោះលទ្ធផលបោះឆ្នោតនិងបង្កើតរបបថ្មីដែលផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យគណៈបក្សសង្គ្រោះជាតិសូមប្រកាសមិនទទួលស្គាល់រដ្ឋឯកបកដែលលោកហ៊ុនសែននិងគណៈបក្សប្រជាជនកម្ពុជារបស់លោកចង់បង្កើតនៅថ្ងៃទី5កញ្ញាខាងមុខដោយការចូលស្បត់កាន់តំណែងនៃរដ្ឋសភាថ្មីនេះការផ្លាស់ប្តូរប្រទេសកម្ពុជាដែលខុសច្បាប់នឹងនាំឲ្យមានការដាក់ទណ្ឌកម្មផ្សេងៗហើយបន្តដឹកនាំតាមរបៀបដូចដែលឃើញជាក់ស្ដែងរបស់លោកហ៊ុនសែននិងបន្តការឈឺចាប់ដល់ប្រជាប្រដ្ឋខ្មែរតែប៉ុណ្ណោះគណៈបក្សសង្គ្រោះជាតិសូមស្វាគមន៍ចំពោះការបង្ហាញរបស់បណ្ដារដ្ឋាភិបាលនៃប្រទេសជាច្រើននិងត្រៀមលក្ខណៈជាស្រេចក្នុងការធ្វើការជាមួយដៃគូកម្ពុជាដើម្បីស្ដារឡើងវិញនៃការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យដែលអនុញ្ញាតឲ្យមានការរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បាទឥឡូវនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ទៅអ្នកស្រីមួយសុខហួរដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិពីប្រទេសកូរ៉េខាងត្បូងដើម្បីជម្រាបជូនអំពីបញ្ហានេះបន្ថែមបាទសូមជម្រាបសួរលោកជំទាវបាទចាសសូមជម្រាបសួរសូមគោរពបងប្អូនជនរួមជាតិបាទលោកជំទាវឃើញថាគណៈថ្ងៃនេះគណៈបក្សសង្គ្រោះជាតិបានចេញដោយថ្លែងការអំពាវនាវឲ្យប្រទេសជាហត្ថលេខីឬក៏សហប្រធាននៃកិច្ចព្រមព្រៀងក្រុងប៉ារីសឲ្យកោះប្រជុំជាបន្តហ្នឹងតើអាចទៅរួចទេការអំពាវនាវនៅពេលនេះបាទនៅពេលដែលរបបលហ៊ុនសានចាត់ទុកថាកិច្ចព្រមព្រៀងនេះអស់សុពលភាពទៅហើយនោះបាទយើងត្រូវតែនិយាយអំពីអ្វីដែលជាការបញ្ញាចិត្តនៃកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីស23តុលាឆ្នាំ1991កិច្ចព្រមព្រៀងនេះគឺជាកិច្ចព្រមព្រៀងជាផ្លូវការហើយជាកិច្ចព្រមព្រៀងដើម្បីឈានទៅរកសន្តិភាពពិតប្រាកដជូនប្រទេសជាតិជូនប្រជាពលរដ្ឋខ្មែរទាំងមូលហើយចាប់ផ្ដើមពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលបានប្រព្រឹត្តទៅនៅឆ្នាំ1993ម្ដងហើយដូច្នេះនៅពេលដែលប្រជាពលរដ្ឋប្រទេសជាតិយើងប្រឈមមុខនឹងការបោះឆ្នោតខ្លាំងៗអាចប្រឈមមុខទៅដល់វិបត្តិសេដ្ឋកិច្ចនយោបាយនិងសង្គមនោះយើងត្រូវតែរកដំណោះស្រាយហើយភាគីដែលជាហត្ថលេខីនោះត្រូវតែមានការទទួលខុសត្រូវនេះជាការដំណោះស្រាយដោយសន្តិវិធីដោយស្របច្បាប់ហើយដែលអាចឲ្យប្រជាពលរដ្ឋយើងចូលរួមជាថ្មីម្ដងទៀតនៅក្នុងការជ្រើសរើសអ្នកដឹកនាំថ្នាក់ដឹកនាំប្រទេសជាតិយើងតំណាងរាស្ត្រនៃប្រទេសជាតិយើងដោយស្របច្បាប់បាទមេថាសង្គ្រោះជាតិទាមទារឲ្យមានការរៀបចំឲ្យការបោះឆ្នោតឡើងវិញឥឡូវនេះខ្ញុំចង់ងាកទៅរឿងដែលលោកជំទាវនឹងចូលរួមវេទិកាតង់មូលមួយពិភាក្សាអំពីបញ្ហាប្រឈមប្រជាធិបតេយ្យដែលកំពុងកើតមាននៅកម្ពុជាហើយនឹងចូលរួមប្រជុំតង់មូលនេះនៅថ្ងៃ9ស្អែកនេះតើលោកជំទាវនឹងលើកពីបញ្ហាឯខ្លះនៅក្នុងកិច្ចប្រជុំតង់មូលនេះបាទការស្វែងរកនៅបណ្ដាញអ្នកប្រជាធិបតេយ្យគឺជាកិច្ចការប្រចាំនៃយើងជាអ្នកប្រជាធិបតេយ្យយើងចូលទៅក្នុងការតុកមូលនេះដើម្បីរៀនសូត្រនិងដើម្បីបញ្ចេញមតិស្របជាមួយនឹងការទៀមទានៃប្រជាពលរដ្ឋទូទាំងសកលលោកឲ្យមានលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រទេសជាតិនិងតំបន់នីមួយៗដើម្បីដោះស្រាយបញ្ហាសិទ្ធិមនុស្សនិងការលុបបំបត្តិលទ្ធិប្រជាធិបតេយ្យនៅប្រទេសណាក៏មានដែរនៅក្នុងរឿងនេះដូច្នេះនៅពេលដែលយើងខ្ញុំនឹងចូលទៅកិច្ចពិភាក្សានេះដែលមានទាំងខ្ញុំព្រមទាំងយុវជនខ្មែរនៅប្រទេសកូរ៉េយើងច្បាស់ណាស់នឹងលើកអំពីវិបត្តិប្រជាធិបតេយ្យនៅប្រទេសកម្ពុជានេះគឺជាប្រធានបទនៃទឹកមូលសម្រាប់យុបស្អែកនេះយើងនឹងនិយាយអំពីជាពិសេសគឺលទ្ធផលនៃការសម្លាប់លទ្ធិប្រជាធិបតេយ្យគឺការបោះតាមរយៈការបោះឆ្នោតខ្លែងខ្លាយនឹងឯងនឹងវិបត្តិដល់ប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទការចូលរួមប្រជុំមានអ្នកខ្លះនរណាខ្លះចូលរួមបាទសហគមន៍អន្តរជាតិនៃអង្គការក្រៅរដ្ឋាភិបាលបណ្ដាញអ្នកប្រជាធិបតេយ្យមូលធិប្រជាធិបតេយ្យនៅកូរ៉េព្រមទាំងអង្គការដែលមានសមាគមនិងប្រជានិងសមាសភាពសមាជិកភាពជាង 15,000 នាក់នៃសហនៅប្រទេសកូរ៉េទាំងមូលបាទអង្គការនេះល្បីល្បាញណាស់ហើយបានចាប់ដើមតាំងពីឆ្នាំ1994បាទសមាគមច្រើនលោកជំទាវដសាយើងនឹងសម្ភារលោកជំទាវបន្ថែមទៀតនៅក្នុងកិច្ចប្រជុំនៅយប់ស្អែកនោះបាទសូមជម្រាបលាលោកជំទាវតាប៉ុណ្ណេះសិនបាទសូមអរគុណបាទចាសូមអរគុណចាសូមជម្រាបលា
បាទលោកនេះជាទីមេត្រីលោកនេះទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទទីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនសូមលោកនេះរងចាំស្ដាប់សេចក្ដីការផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះបាទនៅក្នុងការផ្សាយជាបន្តទៅនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារផ្ដោតអំពីអ្នកច្បាប់និងមន្ត្រីសិទ្ធិមនុស្សជំរុញអន្តរការការពន្យល់សំណុំរឿងអតីតបុគ្គលិកអាស៊ីសេរី2រូបដែលកំពុងជាប់ឃុំដោយមានបញ្ហាសុខភាពហើយនៅចុងកម្មវិធីគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដោយមិត្តរីក្តីរាយការណ៍ពិស្ដាបាទអ្នកច្បាប់និងមន្ត្រីសិទ្ធិមនុស្សជំរុញឲ្យតុលាការក្រុងត្រូវពន្យល់សំណុំរឿងអតីតបុគ្គលិកអសិរ័យ2នាក់ដែលរងការចាប់ប្រកាន់ដោយគ្មានមូលដ្ឋានពីបទធ្វើចារកម្មនោះឲ្យបានឆាប់រហ័សជាងនេះព្រោះការឃុំខ្លួនដោយមិនមានការជំនុំជម្រះរយៈពេលយូរជាការរំលោភសិទ្ធិមនុស្សនិងជាការអនុវត្តផ្ទុយទៅនឹងនីតិវិធីច្បាប់បាទលោកតាំងសារដារាយការណ៍ព័ត៌មាននេះអតីតបុគ្គលិកអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកយៀងសុធិរិនបានជាប់ឃុំក្នុងពន្ធនាគារព្រៃសរអស់រយៈពេល79ខែមកហើយដោយមិនទាន់ទទួលបានការជំនុំជម្រះនៅឡើយគណៈមេធាវីរបស់ពលលោកអះអាងថាតុលាការគ្រប់ជាន់ថ្នាក់មិនបានរកឃើញភស្តុតាងអ្វីថ្មីដើម្បីដាក់បន្ទុកឬបង្ហាញពីពីរដ្ឋភាពរបស់កូនក្តីលោកនោះទេលោកមេធាវីកែវវ៉ានីនៃការិយាល័យមេធាវីយុតិធម៌អាស៊ីនិងជាមេធាវីការពារក្តីឲ្យអតីតបុគ្គលិកអាស៊ីសេរីទាំង2រូបពន្យល់ថាក្រមនីតិវិធីព្រហ្មទណ្ឌបានកំណត់យ៉ាងច្បាស់អំពីគោលការណ៍សេរីភាពរបស់ជនត្រូវចោទលោកថាជនត្រូវចោទជាទូទៅត្រូវបានអនុញ្ញាតឲ្យនៅក្រៅឃុំបើទោះបីជាសំណុំរឿងលើអង្គសក្តីកំពុងដំណើរការឬកំពុងស្ថិតនៅក្នុងនីតិវិធីស៊ើបសួរក៏ដោយលើកលែងតែក្នុងករណីពិសេសទើបតុលាការសម្រេចឃុំខ្លួនជនត្រូវចោទដាក់ពន្ធនាគារបណ្ដោះអាសន្នលោកបន្តថាករណីពិសេសទាំងនោះមានជាអាចតុលាការខ្លាចជនត្រូវចោទរត់គេចខ្លួនខ្លាចជនត្រូវចោទត្រូវរើគ្នាជាមួយសាស័យខ្លាចជនត្រូវចោទបង្កអសន្តិសុខឬធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សង្គមឬក៏ខ្លាចជនត្រូវចោទបំផ្លាញផុសតាំងជាដើមហើយបើទោះបីជាស្ថិតនៅក្នុងករណីពិសេសទាំងនេះក៏ដោយចុះក៏តុលាការត្រូវតែសំអាងហេតុផលឲ្យបានច្បាស់លាស់បន្ថែមទៀតមុននឹងសម្រេចឃុំខ្លួនជនត្រូវចោទមិនអាចគ្រាន់តែនិយាយតែមាត់បាននោះទេមួយខែនឹងហើយក៏គាត់ថា6ខែទៀតខ្ញុំវានៅតែប៉ុណ្្នឹងវាត្រានកាប់មិនទាន់ចាយហីថាអំពើដែលបញ្ជូនព័ត៌មានគឺធ្វើវាស្នាក់ខ្លួនឆ្ងាយតែប៉ុន្តែជឿទៅក្នុងរឿងក្តីនេះវាមានអ្វីដែលគាត់ថាគាត់បានធ្វើគាត់បានទៅយកព័ត៌មានសន្តិសុខទៅសម្រាប់ស្នងមកដល់ពេលនេះវាមានអីទាំងអស់ទាំងវាការចាយនេះវាអត់ទាក់ទងស៊ីសង្វាក់នៅក្នុងរឿងក្តីនៅរឿងហេតុទេអញ្ចឹងការបារម្ភរបស់រដ្ឋាភិបាលក៏គឺការបារម្ភដោយយល់ឃើញខ្លួនឯងអត់មានអីគំក្រអំណាចរបស់ខ្លួនដែលយកឃើញហើយអញ្ចឹងវាផ្ទុយពីករណីវិស័យឆានទៅយ៉ាងមេធាវីរូបនេះអះអាងថាលោកបានលើកយកអំណាចអំណាងផ្លូវច្បាប់ទាំងនេះនឹងហេតុផលមួយចំនួនទៀតស្នើឲ្យតុលាការដោះលែងកូនក្តីរបស់លោកទាំងពីរឲ្យបាននៅក្រៅឃុំប៉ុន្តែមិនទទួលបានជោគជ័យនោះឡើយហើយរហូតមកទល់នឹងពេលនេះលោកនៅមិនទាន់ទទួលបាននូវព័ត៌មានណាមួយពីតុលាការនៅឡើយទេតាក់ទងទៅនឹងការអនុវត្តនីតិវិធីស៊ើបសួរនោះលោកយល់ថាចៅក្រមស៊ើបសួរគួរតែដល់ពេលចេញទៅការដំណោះស្រាយលើរឿងនេះហើយមិនគួរទុកឲ្យកូនក្តីរបស់លោកត្រូវបន្តឃុំខ្លួនដោយគ្មានការជំនុំជម្រះបែបនេះនោះទេចំណុចដែលឡាការនឹងការសួរបានលើទៅហើយឡាការជាលេខាមានស្ដាយមួយថាតើក្នុងការសួរសួរហ្នឹងគាត់រកឃើញមានបាត់ល្មើសអីខ្លះខ្លះអាហ្នឹងវាឆាប់ចប់ហើយដឹងសល់ខ្មៅហ្មងលោកអ៊ុនឈិននិងលោកយៀងសុធិរិនត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017កន្លងទៅពាក់ព័ន្ធទៅនឹងការបង្កើតស្ទូឌីយោថតចម្រៀងដោយមិនមានការអនុញ្ញាតក៏ប៉ុន្តែក្រោយមកអាជ្ញាធរបែរជាចោទអ្នកទាំងពីរពីបទធ្វើចារកម្មទៅវិញដែលជាបទចោទមួយមានស្ថានទម្ងន់ទោសធ្ងន់ធ្ងរបំផុតគឺប្រឈមទៅនឹងការជាប់ពន្ធនាគាររហូតដល់15ឆ្នាំតំណាងអយ្យការអមតុលាការក្រុងភ្នំពេញបានចោទប្រកាន់អ្នកទាំងពីរពីបទផ្ដល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាចដែលនាំឲ្យអន្តរាយដល់ការការពារជាតិនិងក្រោយមកបានបន្ថែមបទថ្មីមួយទៀតគឺបទផលិតវីដេអូអាភិសសំណុំរឿងទី2នេះត្រូវបានមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃនិងប៉ូលីសក្រុងភ្នំពេញបញ្ចេញព័ត៌មានទៅឲ្យសារព័ត៌មានក្នុងស្រុកផ្សព្វផ្សាយជាបន្តបន្ទាប់ហើយហាក់ដូចជាមានចេតនាចង់បង្ខូចគេឈ្មោះអ្នកទាំងពីរព្រមទាំងជាទង្វើផ្ទុយពីគោលការណ៍រក្សាការសម្ងាត់របស់តុលាការនិងរំលោភសិទ្ធិរបស់ជនត្រូវចោទ
ប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតថ្លែងថាតុលាការគួរតែបិទបញ្ចប់ការស៊ើបអង្កេតសំណុំរឿងនេះប្រសិនបើរកមិនឃើញតម្រុយឬផុសតាងអ្វីថ្មីទេនោះឬយ៉ាងហោចណាស់តុលាការគួរតែដោះលែងអ្នកទាំងពីរឲ្យនៅក្រៅឃុំដើម្បីឲ្យពួកគេវិលត្រឡប់ទៅជួបជុំនិងរកចំណូលផ្គត់ផ្គង់គ្រួសារឡើងវិញលោកថាការបន្តឃុំខ្លួនអ្នកទាំងពីរមិនមែនជារឿងល្អនោះទេទាំងទស្សនវិជ្ជច្បាប់និងនយោបាយព្រោះនាំឲ្យមានការចោទប្រកាន់ថានេះជាការគំរាមកំហែងដល់អ្នកសារព័ត៌មានឯករាជ្យដទៃទៀតនិងជាការអនុវត្តច្បាប់មិនត្រឹមត្រូវលើជនត្រូវចោទខណៈអ្នកទាំងពីរបានអះអាងរួចទៅហើយថានឹងសហការគ្រប់ដំណាក់កាលទាំងអស់របស់តុលាការនោះយើងអត់ទាន់ឃើញមានការវិវត្តអ្វីក្រៅពីការស៊ើបអង្កេតចាស់នោះទេអញ្ចឹងតាមផ្លូវច្បាប់បើសិនជាគ្មានតម្រុយនិងគ្មានផុសតាងអ្វីបន្ថែមទៀតដើម្បីធ្វើការស៊ើបអង្កេតទេអានឹងទីមួយគួរតែបិទបញ្ចប់ការស៊ើបសួរហើយជូនដំណឹងទៅមេតាវីហើយទៅអ្នកទាំងពីរទាំងតលទី2បើសិនជារកមិនឃើញអីទេអានឹងចាំក្រុមស៊ើបសួរលោកមានសិទ្ធិតាអនុញ្ញាតឲ្យនៅក្រៅឃុំបណ្ដោះអាសន្នទៅហើយធ្វើការស៊ើបអង្កេតអីធម្មតាប៉ុន្តែមនុស្សអាចនៅក្រៅឃុំអាចជួបជុំគ្រួសារគាត់អាចធ្វើការងារដើម្បីចិញ្ចឹមគ្រួសាររបស់គាត់ជួយផលសង្គមទៅទៀតពីព្រោះពួកគាត់មានហេតុផលមានលក្ខខណ្ឌគ្រប់គ្រាន់ណាក្នុងការធានាឲ្យនៅក្រៅឃុំនោះបាទអ្នកនាំពាក្យតុលាការក្រុងភ្នំពេញលោកលីសផាណាធ្លាប់ប្រាប់ថាតុលាការបានបន្តការឃុំខ្លួនលោកអ៊ុនឈិននិងលោកជាងសធិរិនគឺដើម្បីរក្សាពួកគេសម្រាប់ការស៊ើបសួរបន្តទៅទៀតប៉ុន្តែអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាចហុកលោកសឹងសែនការណាថ្លែងថាតុលាការមិនមានភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកឬបង្ហាញពីប្រតិភពរបស់អតីតបុគ្គលិកអាស៊ីសេរីទាំងពីររូបនេះឡើយផ្ទុយទៅវិញបែរជាបន្តនីតិវិធីឃុំខ្លួនពួកគេបន្តទៅទៀតលោកចាត់ទុកចំណាត់ការរបស់តុលាការនេះថាជាការមាក់ងាយសិទ្ធិសេរីភាពរបស់មនុស្សនិងជាការអនុវត្តផ្ទុយទៅនឹងខ្លឹមសារច្បាប់ជាតិនិងអន្តរជាតិលោកថាការអនុវត្តរបៀបនេះធ្វើឲ្យសាធារណជនកាន់តែបាត់ទំនុកចិត្តលើស្ថាប័នតុលាការនិងប្រព័ន្ធយុត្តិធម៌នៅកម្ពុជានៃពួកគាត់នេះយើងអត់អាចទុកពញាចឹងរហូតទេពីព្រោះសហគមន៍ជាតិអន្តរជាតិនឹងកំពុងតែធ្វើការតាមដានយ៉ាងខ្លាំងចំពោះបញ្ហានេះអញ្ចឹងសូមឲ្យខាងតុលាការមេតាចាត់វិធានការគិតគូរដើម្បីដោះលែងពួកគាត់ឲ្យមានសេរីភាពវិញបើសិនជាមិនមានភស្តុតាងដាក់បន្ទុកឬក៏តម្រុយណាមួយដូចតែមេធាវីក៏បានលើកឡើងអញ្ចឹងទេហើយយើងគុំខ្លួនរបៀបនេះវាប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់ពួកគាត់ទាំងពីរអ្នកនឹងណាបាទរបបលោកហ៊ុនសែនបានវាយបង្ក្រាបឥតឈប់ឈរលើសារព័ត៌មានឯករាជ្យដោយប្រើប្រាស់ប្រព័ន្ធតុលាការនិងបញ្ហាពន្ធដារជាហេតុផលនិងជាអាវុធកំទេចស្ថាប័នណាដែលមិនព្រមដើរតាមគន្លងរបស់ខ្លួនការវាយបង្ក្រាបទាំងនោះរួមមានការបិទស្ថាប័នព័ត៌មានការប្តឹងអ្នកសារព័ត៌មានទៅតុលាការនិងការចាប់ខ្លួនអ្នកសារព័ត៌មានពីបទធ្វើចារកម្មជាដើមដែលធ្វើឡើងស្របពេលគ្នាទៅនឹងការរំលាយគណៈបក្សសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំជាងគេនៅមុនការបោះឆ្នោតមកដល់ក្រុមអ្នកជំនាញអះអាងថាយុទ្ធនាការវាយបង្ក្រាបនេះគឺដើម្បីបំបិតសម្លេងរិះគន់និងសម្លេងប្រឆាំងដែលអាចនឹងធ្វើឲ្យប៉ះពាល់ដល់ប្រជាប្រិយភាពរបស់លោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាហើយការធ្វើរបៀបនេះគឺដើម្បីធានាថាលោកហ៊ុនសែននឹងអាចបន្តក្តោបក្តាប់អំណាចតទៅទៀតជាលទ្ធផលការបោះឆ្នោតដែលគ្មានការទទួលស្គាល់ពីប្រទេសប្រជាធិបតេយ្យត្រូវបានធ្វើឡើងដោយការគ្រោងទុកហើយលទ្ធផលពីការបោះឆ្នោតដែលមិនមានអ្នកសង្កេតការឯករាជ្យផ្ទៀងផ្ទាត់បាននោះបញ្ជាក់ថារបបលោកហ៊ុនសែនបានឈ្នះឆ្នោតយ៉ាងភ្លុកទឹកភ្លុកដីនិងប្រមូលយកអាសនៈទាំង125មកកាន់កាប់តែម្នាក់ឯងដែលអាចប្រែក្លាយកម្ពុជាទៅជារបបដឹកនាំបែបឯកបកទៅវិញនៅពេលខាងមុខទោះជាយ៉ាងណាក៏ដោយលោកមេធាវីកែវវ៉ានីបញ្ជាក់ថាកូនក្តីរបស់លោកទាំងពីរដែលត្រូវបានឃុំខ្លួនក្នុងពន្ធនាគារព្រៃសរជិត9ខែមកហើយនោះកំពុងមានបញ្ហាសុខភាពគួរឲ្យព្រួយបារម្ភលោកថាលោកអ៊ុនឈិនកំពុងមានជំងឺរមាស់ស្បែកពេញខ្លួនចំណែកលោកជាងសធិរិនវិញកំពុងមានជំងឺចង្កេះធ្ងន់ធ្ងរលោកមេធាវីកែវវ៉ានីទទូចឲ្យតុលាការដោះលែងកូនក្តីរបស់លោកឲ្យនៅក្រៅឃុំឲ្យបានឆាប់ដើម្បីព្យាបាលបញ្ហាសុខភាពរបស់ពួកគេខ្ញុំតាំងសារ៉ាដាអាស៊ីសេរីភិរដ្ឋានី Washington បាទលោកនេះជាទីមេត្រីកម្មវិធីភាសារយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លៀងឃ្លាតឡើយខ្ញុំបាទទីនសាករិយានិងសហការីសូមអគុណនិងសូមជម្រាបលារីករាយសួស្តី